សហបតីព្រំអោនបងគុំអារន្តនីសំដាច់ព្រះភាំងកវីដោយគាថាយ៉ាងនេះឯងព្រះពុទ្ធទ្រង់អនុកូលព្រមតទួលនឹងសំដែងដោយតន់ហើយភាពថ្លែងតាមភាវៈគុណករុណាទើបក្រោកចាំងទីនោះភាំងត្រាឆ្ពោះព្រៃមឹកកទីយាងចាញ់ចលីលីពីទីនោះដោយព្រះបាទញ៉ាំងសัตว์ចូលពុទ្ធចក្រមានបញ្ចវៈគីជាអាតឲ្យផឹកអមរិតជាតិរួងนิ่ងពៀនតាមធម្មតាចាប់ផ្ដើមពីនោះឯងទ្រង់សំដែងធម៌ទេសនាធ្វើពុទ្ធទាំងក្រិនធ្យាអង្គវសា45ពុំថយពុំបន់ធូប្រយោយូអង្គវែងឆ្នាំសម្រេចបញ្ញាកម្មដល់សំសัตว์ទាំងភពត្រៃហេតុនោះឥឡូវនេះយើងខ្ញុំនេះសាទរក្រៃបបិទ្ធព្រះគុណថ្លៃសូមនិមន្តប្រោងទេសនាអនុគ្រោះពួងបរិស័ទដែលជាប់ខាត់ដោយមោហាឲ្យកើតមានបញ្ញាប្រាកដនេះ